រដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈជួបសំណេះសំណាលជាមួយនិស្សិតជ័យលាភីអាហារូបករណ៍រដ្ឋាភិបាលអូស្ត្រាលីឆ្នាំ2023មុនការចេញទៅសិក្សានៅប្រទេសអូស្ត្រាលីនាយកស្ដីការក្រសួងឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានអនុញ្ញាតឲ្យជ័យលាភីអាហារូបករណ៍រដ្ឋាភិបាលអូស្ត្រាលីសម្រាប់ឆ្នាំ2023ដែលមានអ្នកចូលរួមចំនួន38នាក់ស្រី19នាក់ជួបសម្ដែងការគូសមនិងទទួលយកអនុសាសន៍ណែនាំមុនចេញដំណើរទៅសិក្សានៅប្រទេសអូស្ត្រាលីនាពេលខាងមុខបន្ទាប់ពីការសម្ដែងនៃការអបអរសាទរចំពោះជ័យលាភីទាំងអស់ដែលទទួលបានជោគជ័យប្រឡងជាប់ទទួលបានអាហារូបករណ៍ទៅបន្តការសិក្សាក្នុងគ្រឹះស្ថានសិក្សាល្បីៗនៅប្រទេសអូស្ត្រាលីនឹងការចែករំលែកបទពិសោធន៍នៃការបំពេញភារកិច្ចព្រមទាំងការរៀនសូត្រពីការងារជាក់ស្ដែងរយៈពេលជាង4ទសវត្សរ៍ក្នុងរដ្ឋបាលសាធារណៈរួចមកឯកឧត្តមរដ្ឋមន្ត្រីព្រំសុខាបានបង្ហាញពីវឌ្ឍនភាពនៃការងារកំណែតម្រង់រដ្ឋបាលសាធារណៈទោះជាមានការប្រឈមជាមួយនឹងការរាតត្បាតនៃជំងឺ COVID-19 រយៈពេលជាង2ឆ្នាំយ៉ាងណាក្ដីក្រសួងមុខងារសាធារណៈបានចូលរួមអនុវត្តយ៉ាងសកម្មនៅគោលនយោបាយនានារបស់រាជរដ្ឋាភិបាលក្រោមមេគុទេដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាក់ស្ដែងក្រសួងមុខងារសាធារណៈបានធ្វើទំនើបកម្មប្រព័ន្ធគ្រប់គ្រងមន្ត្រីរាជការស៊ីវិលដោយផ្សារភ្ជាប់នឹងកម្មវិធីក្នុងទូរស័ព្ទឆ្លាតវៃ Mobile App និងបានបោះពុំអត្តសញ្ញាណប័ណ្ណមន្ត្រីរាជការស៊ីវិលប្រភេទថ្មីនិងចាប់ផ្ដើមដំណើរការផ្ដល់ជូនមន្ត្រីរាជការដើម្បីប្រើប្រាស់ជាផ្លូវការសម្រាប់ជាប័ណ្ណសម្គាល់ខ្លួនផងជាប័ណ្ណ ATM ដកប្រាក់បៀវត្សពីធនាគារផងនិងអាចប្រើប្រាស់ជាមធ្យោបាយចាំបាច់ផ្សេងទៀតផងដែរផ្អែកលើពិសោធន៍នៃការតស៊ូជំនះពុះពៀរការលំបាកឧបសគ្គកន្លងមកកាន់តែបញ្ជាក់ច្បាស់ពីតម្លៃនៃសុខសន្តិភាពនិងបានបង្ហាញឲ្យឃើញពីភាពចាំបាច់នៃការលើកកម្ពស់សមត្ថភាពមន្ត្រីរាជការនិងការកសាងធនធានមនុស្សសម្រាប់សង្គមជាតិដើម្បីរក្សាស្ថិរភាពនិងពង្រឹងភាពធន់នៃវិស័យសាធារណៈធ្វើជាស្នូលឲ្យចលនារួមសម្ដៅបន្តជំរុញសកម្មភាពនៅទូទាំងប្រទេសរួមគ្នាប្រឈមមុខដោះស្រាយរាល់បញ្ហាជាវិបត្តិដែលបង្កឡើងដោយ COVID-19 ក៏ដូចជាកត្តាដទៃទៀតបណ្ដាលមកពីការវិវត្តប្រែប្រួលយ៉ាងឆាប់រហ័សនិងភាពមិនប្រាកដប្រជានៃសភាពការសកលលោកនាពេលបច្ចុប្បន្នចង់បញ្ចប់នៃការសំណេះសំណាលឯកឧត្តមរដ្ឋមន្ត្រីព្រំសុខាបានធ្វើការផ្ដាំផ្ញើក្នុងនាមរដ្ឋាភិបាលចំពោះនិស្សិតជ័យលាភីអាហារូបករណ៍ទាំងអស់ត្រូវក្តាប់ជាប់ឱកាសទទួលបានពីការអប់រំដ៏ថ្លៃថ្លានេះដោយត្រូវខិតខំសិក្សារៀនសូត្រឲ្យមានចំណេះដឹងនិងជំនាញពិតប្រាកដដែលអាចប្រើប្រាស់បានក្នុងជីវិតការងារសម្រាប់ជាប្រយោជន៍ដល់ខ្លួនឯងគ្រួសារនិងសង្គមជាតិហើយដើម្បីវិលត្រឡប់មកបម្រើជាតិមាតុភូមិនិងប្រជាជនយើងវិញឲ្យបានប្រសើរថ្លៃថ្លាថែមទៀតក្រុមហ៊ុន Smart Asita បដិញ្ញាក្នុងការចូលរួមចំណែកអភិវឌ្ឍដោយនិរន្តរភាពនៅកម្ពុជាក្រុមហ៊ុន Smart Asita បានបង្ហាញនូវការបដិញ្ញាចិត្តដ៏មោះមុតក្នុងការរួមចំណែកអភិវឌ្ឍប្រកបដោយនិរន្តរភាពនៅកម្ពុជាក្នុងរយៈពេល8ឆ្នាំចុងក្រោយនេះ
នៅក្នុងពិធីសម្ពោធរបាយការណ៍និរន្តរភាពប្រចាំឆ្នាំ2021របស់ក្រុមហ៊ុនរបាយការណ៍និរន្តរភាពគឺជាសមិទ្ធផលមួយរបស់ក្រុមហ៊ុន Smart ដែលបង្ហាញពីការបដិញ្ញាក្នុងការអនុវត្តដោយនិរន្តរភាពក៏ដូចជាការផ្សារភ្ជាប់ទំនាក់ទំនងជាមួយដៃគូនិងតួអង្គពាក់ព័ន្ធសំខាន់ៗដើម្បីឆ្ពោះទៅរកការអភិវឌ្ឍដោយចីរភាពនៅកម្ពុជារបាយការណ៍និរន្តរភាពប្រចាំឆ្នាំ2021គឺជាការបោះពុម្ពលើកទី8ហើយត្រូវបានសម្ពោធដាក់ឲ្យដំណើរការក្រោមវត្តមានឯកឧត្តមបណ្ឌិតជាវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍និងលោកហ្វៃរុសអ៊ីកវ៉ាន់នាយកប្រតិបត្តិស្ដីទីនៃក្រុមហ៊ុន Smart Asita គោលការណ៍របស់ក្រុមហ៊ុន Smart ផ្ដោតសំខាន់ទៅលើនិរន្តរភាពស្របទៅតាមគោលការណ៍របស់ក្រុមហ៊ុនវិនិយោគធំ Asita Group ដោយផ្អែកលើសសរស្តម្ភទាំង4រួមមានលើសពីប្រាក់ចំណេញរយៈពេលខ្លីការអភិវឌ្ឍធនធានមនុស្សដំណើរការល្អឥតខ្ចោះនិងការជួយពិភពលោកនិងសង្គមលោក Virus Ivan នាយកប្រតិបត្តិស្ដីទីនៃក្រុមហ៊ុន Smart Asia មានប្រសាសន៍ថានិរន្តរភាពគឺជាតម្លៃស្នូលនៃប្រតិបត្តិការរបស់ក្រុមហ៊ុននៅក្នុងឆ្នាំដ៏លំបាកមួយដែលពិភពលោកកំពុងបន្តប្រឈមមុខនឹងផលប៉ះពាល់នៃវិបត្តិជំងឺ COVID-19 ក្រុមហ៊ុន Smart Asia នៅតែប្រកាន់ខ្ជាប់ក្នុងការផ្សារភ្ជាប់ទំនាក់ទំនងដើម្បីផ្ដល់លទ្ធភាពនិងគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការជំរុញការពីអភិវឌ្ឍសេដ្ឋកិច្ចនិងប្រជាពលរដ្ឋរបស់ខ្លួនប្រកបដោយចីរភាពក្រុមហ៊ុន Smart នឹងបន្តធ្វើកិច្ចសហការជាមួយរាជរដ្ឋាភិបាលកម្ពុជានិងតួអង្គពាក់ព័ន្ធដើម្បីផ្ដល់នូវការអភិវឌ្ឍប្រកបដោយចីរភាពអៅដាំបណ្ឌិតជាវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានមានប្រសាសន៍ថាការអភិវឌ្ឍប្រកបដោយចីរភាពគឺជាទំនួលខុសត្រូវពហុភាគីរួមគ្នាដោយមានការចូលរួមពីសំណាក់ដៃគូអភិវឌ្ឍនិងវិស័យឯកជនដូចជាក្រុមហ៊ុន Smart ដើម្បីចូលរួមកិច្ចសហការក្នុងការអនុវត្តកម្មវិធីអភិវឌ្ឍប្រកបដោយចីរភាពអៅដាំបានកោតសរសើរចំពោះគោលការណ៍សសរស្តម្ភនិរន្តរភាពទាំង4របស់ក្រុមហ៊ុន Smart ដែលផ្ដោតសំខាន់លើសពីប្រាក់ចំណេញរយៈពេលខ្លីហើយយកចិត្តទុកដាក់ចំពោះសុខុមាលភាពរបស់ប្រជាជនតាមរយៈការផ្សារភ្ជាប់ទំនាក់ទំនងរវាងសហគមន៍ការវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធនិងការលើកកម្ពស់បរិយាបន្ន Digital តាមរយៈការអនុវត្តប្រកបដោយនិរន្តរភាពដែលអាចកាត់បន្ថយដានកាបូននិងផលប៉ះពាល់ទៅលើបរិស្ថានផងដែរឯកឧត្តមមមប៊ុននាងនាំយកអំណោយរបស់សម្ដេចប្រធានព្រឹទ្ធសភាប្រគល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់និងមន្ទីរពេទ្យបងឯកខេត្តនេះគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃព្រឹទ្ធសភាហៅកាត់ថាគណៈកម្មការទី10ដឹកនាំដោយឯកឧត្តមមមប៊ុននាងប្រធានគណៈកម្មការនិងជាអ្នកនាំពាក្យព្រឹទ្ធសភាបាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវប្រគល់ជូនដល់រដ្ឋបាលខេត្តពោធិ៍សាត់ដឹកនាំដោយឯកឧត្តមខូចរីដាអភិបាលខេត្តពោធិ៍សាត់ស្ថិតនៅសាលាខេត្តពោធិ៍សាត់ឯកឧត្តមមុំប៊ុននាងបានឲ្យដឹងថាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភានៅលោកជំទាវដែលនាំយកទៅប្រគល់ជូនដល់រដ្ឋបាលខេត្តនិងមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់នាពេលនោះរួមមានថ្នាំពេទ្យ14មុខស្មើនឹង190កេសសម្លៀកបំពាក់29កេសមួក2កេសម៉ាស់8កេសកាបូប1កេសសរុប230កេសដែលគិតជាថវិកាសរុបចំនួន $36,652 អាមេរិក
ឧបត្ថម្ភដល់មន្ទីរពេទ្យបង្អែកស្រុកក្រវ៉ាញខេត្តពោធិ៍សាត់ឆ្នាំ88មុខស្មើនឹង60កេសដែលគិតជាថវិកាសរុបចំនួន 81,000 ដុល្លារអាមេរិកឯកឧត្តមមបនាងគូបញ្ជាក់ថាអំណោយដ៏ថ្លៃថ្លាទាំងអស់នេះគឺជាសមិទ្ធផលនៃកិច្ចសហប្រតិបត្តិការផ្នែកមនុស្សធម៌រវាងព្រះសភានៃព្រះរាជាណាចក្រកម្ពុជាជាមួយអង្គការចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េ Global Life Sharing ដែលផ្ដោតសំខាន់លើការលើកកម្ពស់សុខុមាលភាពនិងគុណភាពជីវិតរបស់ប្រជាពលរដ្ឋឲ្យកាន់តែប្រសើរឡើងនៅពេលជំងឺ COVID-19 បានឆ្លងខ្លាំងនៅក្នុងសហគមន៍ Global Life Sharingបានឧបត្ថម្ភម៉ាស់ដល់ប្រសិទ្ធភាពចំនួន30លានម៉ាស់ដែលពេលនោះសម្ដេចប្រធានប្រសិទ្ធភាពបានផ្ដល់ជូនដល់ថ្នាក់ដឹកនាំខេត្តដើម្បីចែកជូនដល់ប្រជាពលរដ្ឋទូទាំងប្រទេសឧបត្ថម្ភថវិកាកសាងអគារស្ដារនីតិសម្បទាសម្ដេចតេជោនឹងបន្តឧបត្ថម្ភជាអសត់ឧបករណ៍វេជ្ជសាស្ត្រនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃជូនដល់ប្រសិទ្ធភាពដើម្បីចែកបន្តជូនដល់អ្នកជំងឺនិងជនងាយរងគ្រោះដោយឥតគិតថ្លៃសមិទ្ធផលនៃកិច្ចសហប្រតិបត្តិការមនុស្សធម៌ដ៏ល្អនេះកើតចេញពីការខិតខំសម្របសម្រួលប្រកបដោយប្រសិទ្ធភាពរបស់ក្រុមការងារដែលដឹកនាំដោយលោកសុកសំណាងជំនួយការសម្ដេចវិបុលសេនាភក្តីប្រធានប្រសិទ្ធភាពនិងលោកជាធីរិតជំនួយការសម្ដេចតេជោនាយករដ្ឋមន្ត្រីជាមួយលោកមីនប៊្យុងចាងតំណាងអង្គការចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាឯកឧត្តមខុយរីដាអភិបាលខេត្តពោធិ៍សាត់បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធភាពនិងលោកជំទាវឯកឧត្តមគង់សារីប្រធានក្រុមសមាជិកប្រសិទ្ធភាពប្រចាំភូមិភាគទី7ដែលបាននាំយកអំណោយរបស់សម្ដេចប្រធានប្រសិទ្ធភាពនិងលោកជំទាវជាឱសថនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃប្រគល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់នាពេលនេះឯកឧត្តមបន្តថាសមិទ្ធផលនាថ្ងៃនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់សុខភាពសាធារណៈនិងសុខភាពរបស់ប្រជាជនឲ្យកាន់តែប្រសើរឡើងដើម្បីចូលរួមក្នុងការកាត់បន្ថយភាពក្រីក្រឯកឧត្តមបដិញ្ញាថានឹងនាំយកឱសថនិងសម្ភារៈទាំងអស់នេះទៅប្រើប្រាស់ឲ្យបានសមស្របតាមគោលបំណងរបស់សម្ដេចប្រធានប្រសិទ្ធភាពនិងលោកជំទាវនិងអង្គការចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េដោយចែកជូនបន្តដល់មន្ទីរពេទ្យបង្អែកមណ្ឌលសុខភាពក៏ដូចជាអញ្ញាធរដែនដីនិងប្រជាជនងាយរងគ្រោះទូទាំងខេត្តពោធិ៍សាត់ដ៏ឥតគិតថ្លៃទូរទស្សនិកជនជាទីគោរពអៃអដាមញឹមវណ្ដាថ្លែងថាវិស័យអប់រំគឺជាអាទិភាពខ្ពស់បំផុតរបស់រាជរដ្ឋាភិបាលកម្ពុជាវិស័យអប់រំគឺជាអាទិភាពខ្ពស់បំផុតរបស់រដ្ឋាភិបាលកម្ពុជាហើយយុវជនគឺជាទំពាំងស្នងឫស្សីដូច្នេះយុវជនទាំងអស់ត្រូវតែខិតខំសិក្សារៀនសូត្រឲ្យបានចេះដឹងគ្រប់គ្រប់គ្នានិងប្រកបទៅដោយគុណភាពថែមទៀតផងដើម្បីបានក្លាយទៅជាទំពាំងស្នងឫស្សីយ៉ាងពិតប្រាកដនោះនេះជាប្រសាសន៍លើកឡើងរបស់ឯកឧត្តមបណ្ឌិតញឹមវណ្ដាទីប្រឹក្សារដ្ឋាភិបាលនៅក្នុងពិធីចែកវិញ្ញាបនបត្រជូនសិស្សានុសិស្សសាលាអន្តរជាតិ Highway ក្នុងស្រុកត្រាំកក់ខេត្តតាកែវបើតាមលោកហ៊ុនស្រស់ដែលជានាយកសាលាអន្តរជាតិ Highway បានឲ្យដឹងថាសាលារបស់លោកបានបង្កើតឡើងកាលពីខែកក្កដាឆ្នាំ2014ដែលមានអាយុកាល8ឆ្នាំហើយគិតត្រឹមពេលបច្ចុប្បន្ននេះ
លោកថាសាលាអន្តរជាតិ Highway នេះមានថ្នាក់មតិភាសាអង់គ្លេសថ្នាក់មតិភាសាអង់គ្លេសខ្មែរថ្នាក់ភាសាអង់គ្លេសនិងកុំព្យូទ័រថ្នាក់ភាសាអង់គ្លេសទូទៅគ្រប់កម្រិតនិងវគ្គជំនាញកុំព្យូទ័រដោយបច្ចុប្បន្នសាលាមានសិស្សចំនួន580នាក់ស្រី281នាក់និងមានបុគ្គលិកសិក្សាចំនួន16នាក់ឯកឧត្តមបណ្ឌិតចំវណ្ដាទីប្រឹក្សារដ្ឋាភិបាលកម្ពុជាគូបញ្ជាក់ថាវិស័យអប់រំគឺជាវិស័យដ៏ចម្បងមួយក្នុងចំណោមវិស័យចម្បងចម្បងមួយចំនួនរបស់រដ្ឋាភិបាលព្រោះថាការយកចិត្តទុកដាក់ខ្ពស់ទៅលើវិស័យអប់រំគឺក្នុងគោលបំណងធ្វើឲ្យការផ្ដល់នូវការអប់រំសម្រាប់កុមារតូចនិងសម្រាប់យុវជនចាប់តាំងពីថ្នាក់ទាបរហូតដល់ថ្នាក់ឧត្តមសិក្សាប្រកបដោយគុណភាពដែលជាកិច្ចការក្នុងការកសាងធនធានមនុស្សឲ្យមានចំណេះដឹងគ្រប់គ្រាន់ដើម្បីយកទៅចូលរួមក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិអាយដាមបានបន្ថែមថាពេលនេះប្រទេសជាតិទាំងមូលមានសុខសន្តិភាពពេញលេញមានសាលារៀនទាំងរដ្ឋទាំងឯកជននៅទូទាំងប្រទេសជាឱកាសល្អបំផុតសម្រាប់កុមារនិងយុវជនខិតខំសិក្សារៀនសូត្រក្រេបជញ្ជក់យកចំណេះដឹងទុកជាសម្បត្តិទ្រព្យសម្រាប់ខ្លួនឯងសម្រាប់គ្រួសារនិងសម្រាប់ប្រទេសជាតិនាពេលអនាគតដោយមិនត្រូវប្រព្រឹត្តនៅអំពើអបាយមុខផ្សេងៗដែលសង្គមស្អប់ខ្ពើមឬសេពគ្រឿងញៀនរហូតបោះបង់ចោលការសិក្សានោះឡើយគឺយុវជនត្រូវតែធ្វើខ្លួនឲ្យខ្លាយទៅជាទំពាំងស្នងឫស្សីដែលប្រកបដោយគុណភាពយ៉ាងពិតប្រាកដជាមួយគ្នានេះអាយដាមបណ្ឌិតញឹមវណ្ដាក៏បានអបអរសាទរចំពោះចៅចៅនៃសាលាអន្តរជាតិ Highway ទាំងអស់ដែលបានទទួលវិញ្ញាបនបត្របញ្ជាក់ការសិក្សាប្រចាំឆ្នាំនៅពេលនេះផងដែរបន្ទាប់ពីចែកសញ្ញាបត្ររួចអាយដាមបណ្ឌិតញឹមវណ្ដានិងក្រុមការងារខុមពពីលក៏យកសម្លៀកបំពាក់ឈុតប្រជាការពារចំនួន90កំប្លែទៅចែកជូនពួកគាត់នៅសាលាឃុំហើយក្នុងនោះប្រជាការពារមានចំនួន6ភូមិស្ថិតនៅឃុំពពីលស្រុកត្រាំកក់ខេត្តតាកែវផងដែររដ្ឋបាលស្រុកវាលវែងបើកការប្រកួតបាល់ទាត់នឹងបាល់ទះដណ្ដើមពានរង្វាន់អ្នកអុកញ៉ាទ្រីភាពរដ្ឋបាលស្រុកវិលវែងបានដំណើរការប្រកួតកីឡាបាល់ទាត់និងបាល់ទះដណ្ដើមពានរង្វាន់អ្នកអុកញ៉ាទ្រីភាពអគ្គនាយកក្រុមហ៊ុនទ្រីភាពក្រុមក្រោមគំនិតប្រដូចផ្ដើមឡើងដោយអាយដាមទីថានីអនុប្រធានទី1អាជ្ញាធរអគិសនីកម្ពុជានិងជាប្រធានក្រុមការងារចំមូលដ្ឋានស្រុកវិលវែងដើម្បីអបអរសាទរទិវាជ័យជំនះ7មករាខួបលើកទី44នៅលើទីលានកីឡាបាល់ទាត់វិទ្យាល័យប្រម៉ោយស្ថិតក្នុងឃុំប្រម៉ោយស្រុកវិលវែងខេត្តពោធិ៍សាត់លោកវងអេងអភិបាលនៃគណៈអភិបាលស្រុកវិលវែងបានឲ្យដឹងថាក្រុមកីឡាដែលបានដាក់ពាក្យសុំចូលរួមប្រកួតបាល់ទាត់មាន11ក្រុមមានកីឡាករសរុប275នាក់គឺមកពីឃុំប្រម៉ោយ6ក្រុមឃុំអន្លង់រៀប2ក្រុមឃុំថ្មដា1ក្រុមឃុំក្រពើ2 1ក្រុមនិងឃុំអូសោម1ក្រុមកីឡាបាល់ទះមាន6ក្រុមមានកីឡាករ90នាក់គឺក្រុមដំរី5វិទ្យាល័យហ៊ុនសែនប្រម៉ោយយុវជនឃុំក្រពើ2អាណាចក្រទេសចរឃុំអន្លង់រៀបក្លឹបបាល់ទះតារានិងយុវជនឃុំថ្មដានិងមានគណៈកម្មការចំនួន25នាក់
ឯកឧត្តមទីឋានីអនុប្រធានទី1អាជ្ញាធរអគិសនីកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានស្រុកវិលវែងបានថ្លែងថាការប្រកួតកីឡាបាល់ទាត់និងបាល់ទះដើម្បីចូលរួមអបអរសាទរទិវាជ័យជំនះ7មករាខួបលើកទី44នៅក្នុងស្រុកវិលវែងនៅពេលនេះក្នុងគុលបំណងជ្រើសរើសយុវជនវ័យក្មេងមានសមត្ថភាពទេពកោសល្យនិងវឹកហាត់បំពេញបន្ថែមសម្រាប់ទៅចូលរួមប្រកួតថ្នាក់ខេត្តនិងថ្នាក់ជាតិបច្ចុប្បន្ននេះនៅក្នុងខេត្តពោធិ៍សាត់ក៏ដូចជាបណ្ដាស្រុកក្រុងបានចាត់ទុកថាការងារអប់រំកាយនិងកីឡាបានដើរតួនាទីយ៉ាងសំខាន់និងជាយានក្នុងការអភិវឌ្ឍសង្គមពីព្រោះកីឡាក៏សាងមនុស្សមនុស្សសាងសង្គមការអប់រំកាយនិងកីឡាគឺជាសមាសភាពមួយនៃវិស័យអប់រំដែលជាមធ្យោបាយហាត់ពត់រាងកាយនិងបញ្ញាស្មារតីរបស់មនុស្សឲ្យមានការលូតលាស់ល្អរក្សាកម្លាំងមាំមួននិងសុខភាពល្អកាត់បន្ថយភាពអសកម្មផ្សេងៗដូចនេះហើយបានជានៅស្រុកវិលវែងក៏ដូចបណ្ដាស្រុកក្រុងទូទាំងខេត្តពោធិ៍សាត់តែងតែរៀបចំការប្រកួតកីឡាបាល់ទាត់និងបាល់ទះជារៀងរាល់ឆ្នាំសម្ដៅលើកកម្ពស់វិស័យកីឡាឲ្យកាន់តែមានភាពលេចធ្លោក្នុងនាមរដ្ឋបាលខេត្តនិងក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុកវិលវែងអាយដាមបានដាក់ចេញនូវយុទ្ធសាស្ត្រនិងទិសដៅក្នុងការអភិវឌ្ឍវិស័យកីឡាគឺត្រូវជំរុញសកម្មភាពកីឡានៅតាមសាលារៀនសហគមន៍ស្របតាមយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលយុវជនម្នាក់ត្រូវចេះលេងកីឡាមួយប្រភេទក្នុងមួយជីវិតសម្រាប់ព័ត៌មានជាបន្តសភាពាណិជ្ជកម្មចិនជៀងស៊ូនៅកម្ពុជាសហការជាមួយសមាគមមិត្តភាពកម្ពុជាចិនរៀបចំកម្មវិធីបុណ្យនិទាខរដូវសម្រាប់ឆ្នាំ2023នារីត្រីថ្ងៃទី18ខែធ្នូឆ្នាំ2022នារីធីនីភ្នំពេញមានរៀបចំកម្មវិធីបុណ្យនិទាខរដូវសម្រាប់ឆ្នាំ2023និងពិធីជប់លៀងមិត្តភាពដ៏មហោឡារឹកដែលរៀបចំដោយសភាពាណិជ្ជកម្មចិនជៀងស៊ូនៅកម្ពុជាហើយនេះក៏ជាឱកាសដ៏ល្អមួយសម្រាប់អបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននាពេលខាងមុខជាមួយប្រជាពលរដ្ឋខ្មែរមានខ្សែស្រឡាយចិននៅកម្ពុជាផងដែរអាយដាមអៃសំអល់ប្រធានសមាគមមិត្តភាពកម្ពុជាចិនមានប្រសាសន៍ថាពិធីបុណ្យនីតិខារដូវជាពេលវេលាសម្រាប់ការប្រមាលមើលអនាគតនិងការពិចារណាពីអនាគតកាលផងដែរទោះបីជាមានអ្វីកើតឡើងនៅលើពិភពលោកក៏ដោយក៏កម្ពុជាចិនបានថែរក្សាទំនាក់ទំនងមិត្តភាពជាប្រពៃណីផងដែរពីព្រោះតែប្រជាជនកម្ពុជាចិនសុទ្ធតែជាប្រជាជនដែលមានភាពឧស្សាហ៍ព្យាយាមពូកែឆ្លាតឆ្លៀសវៃប៉ិនប្រសប់ដូច្នេះក្នុងឱកាសនេះយើងបានប្រើប្រាស់ពេលវេលារួមគ្នាមួយដ៏ល្អបំផុតអាយដាមសង្ឃឹមថាទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាដៃគូរវាងកម្ពុជានិងចិនមិនអាចខ្ជះខ្ជាយពេលវេលាបានទេដែលជាលទ្ធផលផ្លាស់ការជាក់ស្ដែងបានកើតឡើងរួចមកហើយក្នុងឆ្នាំកន្លងមកហើយសម្រាប់ឆ្នាំ2023ខាងមុខនេះយើងនឹងមានការងារអភិវឌ្ឍជាច្រើនដែលត្រូវធ្វើបន្តទៀតដូចនេះយើងត្រូវខិតខំរួមគ្នាសម្រាប់ថ្ងៃអនាគតទូរទស្សនិកជនជាទីគោរពអាជីវកម្មកម្រិតស្តង់ដារពិភពលោក Corporate Connection បានប្រកាសបើកសម្ពោធនៅកម្ពុជាដើម្បីជំរុញសហគ្រិនខ្មែរ
អាជីវកម្មកម្រិតស្តង់ដារពិភពលោកមួយដែលមានឈ្មោះថា Corporate Connection បានប្រកាសបើកដំណើរការនៅកម្ពុជាដើម្បីជួយជំរុញម្ចាស់អាជីវកម្មខ្នាតមធ្យមនិងខ្នាតធំក្នុងស្រុកឲ្យឈានទៅដល់កម្រិតស្តង់ដារពិភពលោកដែលពិធីបើកសម្ពោធនេះធ្វើឡើងនៅសណ្ឋាគារ Hyatt Regency រាជធានីភ្នំពេញដោយមានការចូលរួមពីប្រធានគ្រប់គ្រងតំបន់អាស៊ី Pacific របស់ Corporate Connection នាយកគ្រប់គ្រងប្រចាំប្រទេសកម្ពុជានិងម្ចាស់អាជីវកម្មធំៗនៅកម្ពុជាជាច្រើនរូបទៀតលោកបូសំណាងនាយកគ្រប់គ្រងប្រចាំកម្ពុជាបានមានប្រសាសន៍ថាគោលបំណងនៃអាជីវកម្មនេះគឺដើម្បីបង្កើតឱកាសឲ្យម្ចាស់អាជីវកម្មនៅកម្ពុជាដែលស្ថិតក្នុងកម្រិតមធ្យមនិងខ្នាតធំឲ្យឈានឡើងមួយកម្រិតបន្ថែមទៀតក្នុងស្តង់ដារពិភពលោកតាមរយៈយន្តការជួយផ្លាស់ប្តូរម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកជំនួញដែលមានសក្តានុពលកម្រិតតំបន់និងពិភពលោកលោកបន្តថាប្រព័ន្ធអាជីវកម្មទ្រង់ស្តង់ដារមួយនេះបាននឹងកំពុងជួយសមាជិករបស់ខ្លួននៅបណ្ដាប្រទេសជាច្រើនលើពិភពលោកហើយក្លាយជាម្ចាស់អាជីវកម្មដែលមានគុណវុឌ្ឍិសម្រាប់ក្រុមហ៊ុនដោយប្រើប្រាស់យន្តការយុទ្ធសាស្ត្រ20ចំណុចប្រចាំឆ្នាំដើម្បីពង្រឹងសហគ្រិនខ្មែរដែលកំពុងមានតម្រូវការក្នុងការពង្រីកសក្តានុពលដែលមានស្រាប់ក្រៅពីនេះសមាជិកក្នុងប្រព័ន្ធ Corporate Connection មានកាតព្វកិច្ចដើម្បីបរិច្ចាគប្រាក់ចំណេញរបស់ខ្លួនតាមរយៈយន្តការមនុស្សធម៌ដល់កសិករក្រីក្រនៅតាមបណ្ដាប្រទេសគោលដៅលើសកលលោកលោកស៊ឺសុភ័ក្របានបញ្ជាក់ថាប្រព័ន្ធអាជីវកម្មដ៏ទំនើបនេះនឹងបង្កើតឲ្យមានឱកាសអាជីវកម្មកាន់តែច្រើនឡើងបន្ថែមទៀតតាមរយៈព្រឹត្តិការណ៍ជំនួបកម្រិតពិភពលោកដែលរៀបចំឡើងជារៀងរាល់ឆ្នាំរវាងសហគ្រិនកម្ពុជានិងបណ្ដាសមាជិកនៅទូទាំងពិភពលោកដើម្បីស្វែងរកដៃគូសហការក្នុងការពង្រីកអាជីវកម្មនិងការបន្ថែមគុណវុឌ្ឍិសិក្សាប្រព័ន្ធអាជីវកម្ម Corporate Connection ត្រូវបានបង្កើតឡើងនៅប្រទេសកាណាដាឆ្នាំ2004ប៉ុន្តែត្រូវបានអភិវឌ្ឍនិងពង្រីកសក្តានុពលនៅលើទឹកដីសហរដ្ឋអាមេរិកឲ្យមានវិសាលភាពគ្របដណ្ដប់លើប្រទេសប្រមាណ24លើពិភពលោកដែលមានសមាជិក 75% ជាម្ចាស់អាជីវកម្មហើយក្រៅពីនោះគឺជាដៃគូសហការនិងអ្នកមានដំណែងការងារជានាយកប្រតិបត្តិលោកបានគូបញ្ជាក់ថាការប្រកាសបើកប្រព័ន្ធអាជីវកម្មកម្រិតស្តង់ដារពិភពលោកនឹងជួយជំរុញឲ្យសហគ្រាសខ្នាតមធ្យមនិងធំនៅកម្ពុជាដែលកំពុងត្រូវការដៃគូសហការក្នុងការវិនិយោគពង្រីកសង្វាក់ផលិតកម្មនិងអាជីវកម្មឲ្យកាន់តែមានសក្តានុពលនិងអាចពង្រឹងខ្លួនបន្ថែមទៀតដើម្បីអាចឈរលើឆាកអន្តរជាតិនិងយកប្រៀបឈ្នះលើគូប្រជែងដោយសារមានធាតុចូលនិងប្រព័ន្ធធុរកិច្ចស្តង់ដារទំនើបមន្ទីរពហុព្យាបាលមេត្រូ ORLV បានបើកសម្ពោធជាផ្លូវការនៅសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញនាចុងសប្តាហ៍កន្លងទៅមន្ទីរពហុព្យាបាលមេត្រូ ORLV បានបើកសម្ពោធជាផ្លូវការនៅក្នុងបរិវេណអគារលេខ68ផ្លូវលេខ271សង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងឱកាសនោះលោកង៉ែតសំអូនប្រធានមន្ទីរពហុព្យាបាលមេត្រូ ORLV បានដឹងថាមន្ទីរពហុព្យាបាលមេត្រូ ORLV គឺជាមន្ទីរពហុព្យាបាលដែលមានដៃគូសហការដ៏ល្បីល្បាញពីខាងមន្ទីរពេទ្យធំ Metro Hospital Health and Heart Institute ពីប្រទេសឥណ្ឌាដែលទទួលបានការគាំទ្រពីសំណាក់ប្រជាជនទូទាំងប្រទេសឥណ្ឌាមន្ទីរពហុព្យាបាលមេត្រូ ORLV បើកបម្រើសេវាកម្ម24ម៉ោងដែលមានទទួលពិនិត្យនិងព្យាបាលលើឯកទេសជំនាញលាងឈាមជំនាញលើផ្នែកតម្រងនោមក្រលៀនបេះដូងថ្លើមផ្នែកជំងឺទូទៅវះកាត់ទូទៅផ្នែកសង្គ្រោះបន្ទាន់
ដោយវិជ្ជបណ្ឌិតជនជាតិឥណ្ឌាមកពីមន្ទីរពេទ្យធំ Metro Hospital Health and Heart Institute លោកង៉ែតសំអូនបានបង្ហាញពីក្តីរីករាយដែលមន្ទីរពហុព្យាបាល Metro OLV ត្រូវបានបើកសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងប្រទេសកម្ពុជានៅពេលនេះគឺជាសញ្ញាបញ្ជាក់ឲ្យឃើញពីសន្តិភាពក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពពេញលេញនិងមានការរីកចម្រើនលើគ្រប់វិស័យក្នុងនោះក៏មានវិស័យសុខាភិបាលផងដែរជាមួយគ្នានេះការបើកសម្ពោធមន្ទីរពហុព្យាបាលមេត្រូ OLV ដែលប្រើប្រាស់បច្ចេកវិទ្យាពីមន្ទីរពេទ្យធំលំដាប់ទី3ពីប្រទេសឥណ្ឌានេះក៏ជាការជួយសន្សំសំចៃថវិកាប្រជាពលរដ្ឋកម្ពុជាពីការចំណាយទៅលើការព្យាបាលនៅក្រៅប្រទេសនិងបញ្ជាហានិភ័យក្នុងការធ្វើដំណើរទៅក្រៅប្រទេសផងដែរសូមបញ្ជាក់ថាបច្ចុប្បន្នមន្ទីរពហុព្យាបាលមេត្រូ OLV ទើបតែបើកសាខាដំបូងរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាហើយក៏នឹងគ្រោងបើកសាខាទី2របស់ខ្លួនដែលជាសាខាធំក្នុងពេលឆាប់ៗនេះដើម្បីផ្តល់សេវាថែទាំសុខភាពជូនដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាផងដែរលោកលស្រីប្រិមទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមុននេះចប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះយើងខ្ញុំទាំងពីរនាក់រួមនឹងក្រុមការងារសូមអរគុណសូមគោរពលា